ហើយមកសួរដែរដែរមិនហើយជីវិតមិនហើយជីវិត ថ្ងៃនេះដូចចង់ មិនហើយជីវិតឲ្យឯងអី កុំឌឺពេក ថ្ងៃនេះដូចខ្ញុំមានចង់សួរសំណួរពូមកសំណួរហ្នឹងពូពូឲ្យសួរអត់ពូ ចូលសួរមក ខ្ញុំចង់ឲ្យពូទៅធ្វើ fan បាសេវិញពូឈប់គាំទ្ររៀរៀពូគាំទ្រមិនដែរឆ្នាំរៀចាញ់រហូតចង់ឲ្យពូទៅគាំទ្របាសេខ្ញុំឈប់ទៅគាំទ្ររៀពូរៀឃើញចាញ់ខ្ញុំសេត ណាធីឈប់និយាយសំណួរនៅលើគេ បាទ ឈប់និយាយរហូតណា បាទពូបាទ អើ បាទ ឲ្យតែពាក់ព័ន្ធមួយបាសេកុំនិយាយពងលើតោះនេះ បាទពូបាទ អាហ្វេបាសេមិញ ខ្ញុំ fan រៀលតែខ្ញុំឃើញរៀលលេងនេះសមហ្នឹងខ្ញុំខកចិត្តខ្លាំងហ្មងពូ ខកចិត្ត ខកចិត្ត ខកចិត្តនៅមួយរៀបប្រហែលដងហើយ ពីរបីដងហើយពូរឿងរៀលចាញ់ ហើយបើខកចិត្តអញ្ចឹងគឺចង់បោះបោលហ្មងចង់ចង់លេងគ្រប់ត្រូលហ្មង អត់ទេពូនៅគាំទ្រទៀត ចុះបើនៅគ្រប់ត្រូលមិនបានបានឯងមកពយុពូមិនបានឲ្យជំរុញពូឲ្យឈប់គ្រប់ត្រូលរៀបមកទៀត មានគេឆាត comment ប្រាប់ខ្ញុំគេថាចេះគេថាបើសិនជាពូនៅតែគាំទ្ររៀលទៀតរៀលលាក់ឈ្នះហើយគេចង់ឲ្យពូទៅគាំទ្របាសេអានេះគឺ fan របស់ខ្ញុំផ្ទាល់ ចុះបើនៅសុកសុកពូឈប់ឯងស្រឡាញ់ពុកម៉ែឯងឯងឈប់អត់ចុះ អត់ឈប់ទេ អើ ដូចគ្នា គឺតែគ្នាដែរពូតែនេះ fan ជំនាញគេ comment ឲ្យខ្ញុំសួរពូ ឯងអត់មានស្រាប់តាមពួកអាកំពេកកំប៉ុកហ្នឹងឯណាលឹកឯង បាទពូបាទ តោះនេះ តន់ អើ តើពូគាត់ថាតម្រងរៀលមកសមមិញពូកន្លែងណាដែលជាខ្វះខាតរបស់រៀលពូដែលធ្វើឲ្យការប្រកួតរបស់រៀលហ្នឹងវាចាញ់រហូតដល់4គ្រាប់ពូដែរ វាគ្មានតែខ្វះខាតខ្មោចស្អីទេបើវាចាញ់ហើយនៅរៀបរាប់អីទៀត ខ្ញុំជប់រំលឹករឿងសម អើ ខ្លាចតែបងប្អូនយើងគាត់ comment ឌឺពូទៀត ឯងតែនិយាយពួកអាឡាហាមនេះវាបានចិត្តត្រូវបើវាលើកពៀនអានោះចាំចាំចាំថាអើយើងចាញ់ចិត្តវាដោយសារវាលើកពៀន បាទ ឥឡូវនៅទាន់មានមានមានទាន់អាណាដឹងអាណាលើកអាណាមិនលើកណា នៅនៅ ឥឡូវទើបដល់វគ្គ16ក្រុមអារៀលមកទៀតជំនាញចាញ់ហើយអាបេនហ្វីកាចាញ់4 2ឥឡូវអាម៉ាឌ្រីតនេះវាធ្លាក់មកលេខបាន លេខ9 លេខ9 លេខ9លេខ3 លេខ9បើកាត់ទៅឡើងលេខ play off ហើយហ្នឹងពូ អើវាលេខមកលេខ9ក្នុងលេខអញ្ចឹងវាត្រូវធ្លាក់ទៅលេខនៅនៅនៅវគ្គ play off វិញហើយអា Benfica ហ្នឹងក៏បានលេខ play off ដែរយូរមិញហ្នឹងក្រោយពីឈ្នះ Madrid 4 4 4 2 4 2 ពេលពីកាប៊ីបើសិនជាអត់បានបួកមកគ្រាប់ចង់មក អឺបើអត់បានមកគ្រាប់ចូលមកវាទៅបាត់ហើយវាបុកបុកយកគ្រាប់ហ្នឹងតាវាបុកយកគ្រាប់ហ្នឹងតាអញ្ចឹង Madrid ត្រូវធ្លាក់ទៅលេងវគ្គ play off ឥឡូវ8ក្រុមឡើងមានណាខ្លះ ក្រុម 8ក្រុមហ្នឹងពូ អឺ មែនធី ធី បាទមានណាខ្លះ Liverpool ហ្នឹងពូបាសេ 8ក្រុមដែលឡើងទៅអូតូមានអាសនលមាន Bayern មាន Liverpool មាន Spurs មាន Barca មាន Chelsea មាន Sporting ហើយនិង Man City ហើយលេខ9ចុះមកមាន Real Madrid Inter Paris Newcastle Juventus Atletico Madrid Atalanta Leverkusen Dortmund Olympiacos Braga Galatasaray Monaco Benfica Marseille Karabakh សិតតែលេងវគ្គកៅអីវគ្គវគ្គ play off អញ្ចឹងវាគ្មានតែចម្លែកស្អីទេមិនចឹងអាពីនេះ បាទពូ អើបាយធ្វើក្មួយពូអាយមិនបាច់ខ្លាអាណាទេ បាទ អាចុយណាំរាយណាក៏ដោយ បាទ អាថ្នោតក៏ដោយអាជាប់ក៏ដោយ បាទបាទ អឺអាណាប៉ែប្រាប់ពូ បាទ តោះណាគ្រី បាទពូ វាមិននឹកស្មានទេអារឿងខ្លះជឿនិយាយច្រើនអូយពេលខ្លះក៏ចែកគ្នាលើកខ្លះតាវាមិនតាមម៉ែអាណា5ដល់2 UCL ណាពីនេះ ច្រើននេះគេពូ អឺ ឲ្យបាក់សៃលើកវា អេឲ្យបាសៃលើកមិនឲ្យឲ្យលើកស្រួលស្រួលមិននៅ Man City នៅ Arsenal នៅអីមកកកោកទៀតនោះ ខ្លាំងខ្លាំងច្រើន អឺមិនទាន់ឆ្លងកាត់វគ្គ8ក្រុមឯនៅវគ្គ4ក្រុមចុងក្រោយទៀតនោះទៅលើកឲ្យណាស្រួលស្រួលនោះយកទៅពៀន La Liga ឲ្យបានសិនទៅយំមិញពូពូពូមានអារម្មណ៍ថាបាល់យំមិញវាដូចមានស្អីចូលខ្លួន Benfica អញ្ចឹង បុក អឺអាលេងនេះលេងដូចបិសាចចូលខ្លួនហ្នឹង ឡាយអាសនលនេះគេបាន បើគេបុកមកមើលរៀលមកទៀតអស់ហ្នឹង មានអីទៀត ម្លាយអូតូរៀល ពូមិនដែលមានអារម្មណ៍ពូនិយាយមែនណាពូតាំងពីពូនិយាយនេះមកទៀតរយៈពេលជិត10ឆ្នាំហ្នឹងពូមិនដែលមានអារម្មណ៍បុកពូដូចយូរមិញអត់ដែលសោះនេះលើកទី1ហ្នឹងលើកទី1ណាដែលពូមានអារម្មណ៍បុកពូដូចយូរមិញអាពីនេះ បាទបាទ ធម្មតាទោះបីការប្រកួតដូចប៉ះបាសេប៉ះអីក៏ដោយ បាទ ពូវានៅតែរក្សាអារម្មណ៍របស់ពូវានៅ control បានខ្លួនឯង បាទ តែដល់ពេលយូរមិញពូចង់គែម្ដងម្ដងម្ដងទៅ មិនចឹង វាស្រើត ភ័យ វាស្រើត្រង់ថាគីឡូត្រឹម Benfica បុករៀលបុកឡើងទប់ឡើងជាប់ ហើយសាហាវ ទីតាំងឈរជើងរបស់រៀលទៀតបើបើ Benfica វាយបាច់តិចវាយបាច់តិច សម្បីតែខាងស្រីក៏ពូភ័យដែរនោះ ដល់ថ្នាក់ថាវាស្រ័យពូភ័យវាស្លំដល់បានន័យថាវាខ្លាចអាអាអាគ្រាប់ទី3ទី4កើតឡើងហ្នឹងកន្លែងហ្នឹងដែលពូពិបាកទទួលយកតែយល់មិនល្អមើលយល់មិនពូហ៊ាននិយាយថាមានអាមាត្រីបែបវិកាយមិនល្អមើលតាក់ទាញគូនឹងអែម ដល់ឆ្នាំនេះសង្ឃឹមអត់សង្ឃឹមថារៀលអាចឡើងដល់វគ្គ8ក្រុមឬក៏ ឡើងឡើងពូហ៊ាននិយាយហ្មងរៀលគឺដាច់ខាតត្រូវតែឡើងដល់វគ្គ8ក្រុមចុងក្រោយ ចង់ឃើញរៀលលើកពានទៀត រៀលមកទេនិយាយទៅដូចដំណើររឿងដូចលាក់សនវងអញ្ចឹងបើឲ្យស្លាប់មិនស្លាប់ឯងគាត់តែកំសត់បន្តិចអានេះហ៎និយាយពីជីវិតរបស់រៀលម៉ាឌ្រីតតែអាវាអាអាលេង play off នេះរៀលម៉ាឌ្រីតអាចជួប Benfica ម្ដងទៀតដែរ អាចឬអាច អាច អាចទេ play out ដូចគ្នា អាចមក play off នៅដូចគ្នា អញ្ចឹងអាចអាចជួបទៀត អាចជួប ចុយតិចជួបគ្នាទៀតទៅអា ពេលនឹងមិន អាពីនេះ ប៉ាគ្នាលលៀងគ្នាទៀតដល់ល្អមើល ប៉ុន្តែត្រូវត្រូវលេងពីរជើងក៏មួយជើង ដូចជាមួយជើងទេ ច្បាស់ហើយ ច្បាស់ហើយ បើមួយជើងលេងទឹកដៃកណ្ដាលទៅ បាទ ប៉ុន្តែវា play off មិនដែលលេងពីរជើង ហ្នឹងហើយ មែនទេ ព្រោះវា play out ដូចគ្នាអាចតែមួយជើងអីចោះ បើមួយជើងយកក្រុមឈ្នះចាញ់តែបើថាប៉ះគ្នាម្ដងទៀតសង្ឃឹមថារៀលនឹងធ្វើបានល្អ សង្ឃឹមហ៎ បាទសង្ឃឹមច្រើន99%រៀលបន្តិចពេញបេះដូង អា រៀលដល់សងសឹកហើយប៉ះម្ដងទៀត អេពូមានអារម្មណ៍ថាអាចជួបអាចជួប Benfica ម្ដងទៀត ចង់សងសឹក គីឡូនេះហ៎បើសិនបើបើបើជួបហ៎ពូមានពូហ៊ានទីមកក្នុងនោះមាន3ក្រុមមាន Inter មានមាន Benfica ហើយនិង Paris សឹកក្រុមខ្លាំង សើក្រុមខ្លាំង បើខ្ញុំចង់ជួប Benfica ទី ចង់សងសឹកហ៎ បាទចង់សងសឹក អចង់សងសឹក ហ៊ានសង អឺ